បាទបងប្អូននេះគឺជារបៀបដែលគេផ្សារឲ្យធ្វើម៉េចឲ្យស្អាតបងប្អូនទាំងអស់គ្នាគេមានអាប្រទេសដែកនេះចំនួនមួយសន្លឹកមកគេកាត់បន្ទាប់មកទៀតបងប្អូនយើងទាំងអស់គ្នាអ្នកគេចុចផ្សារបងប្អូនបាទចុចផ្សារខាងខាងវាសិនបាទរួចហើយកុំយកម៉ូទ័រយកមកកាត់វាឲ្យស្មើជ្រុងមកជ្រោយមកបាទរួចហើយក៏គេចាប់ផ្ដើមអ្នកផ្សារយកនេះវាបងប្អូនបាទផ្សារឲ្យវាស្អាតបងប្អូនបាទចាំមើលតាគេផ្សាររួចតាក់ដៃគេផ្សារនឹងតាច្បាស់ប៉ុណ្ណាបងប្អូនយើងទាំងអស់គ្នាបាទមើលនេះបងប្អូនទាំងអស់គ្នាមើលកាឡាបងប្អូនបាទរួចហើយគេផ្សារមកខាងទៀតបាទគេផ្សារមកខាងទៀតអញ្ចឹងហីបាទគេផ្សារឲ្យរួចឲ្យរួលរួចហើយសុំគេឆាបវាឲ្យវាដាច់អាទឹកកសានេះចេញណាបងប្អូនបាទអ្នកនេះគេចាប់ផ្ដើមគេឆាបឲ្យធ្វើម៉េចឲ្យវាដាច់ទឹកកសានេះហើយធ្វើឲ្យស្អាតបងប្អូនទាំងគ្នាដែលបាត់មើលបងប្អូនទាំងជ្រុងទាំងជ្រោយបងប្អូននៅស្អាតមែនតើណាបងប្អូនទាំងគ្នាបាទបន្ទាប់មកទៀតក៏របៀបដែលគេធ្វើអឺគេតឈើបងប្អូនបាទអ្នកគេវាយអញ្ចឹងឯងមកបងប្អូនទាំងគ្នាបាទគេវាយធ្វើម៉េចឲ្យមានស្នាមរួចហើយគេយកមកទឿស្វានេះចុះទៅលុះចំនួន3រាន់រួចហើយគេដាក់អាចឈើកម៉កម៉នេះញឿតវាបន្តមកទៀតបងប្អូនគេចោះមកខាងទៀតបងប្អូនដើម្បីគេដាក់បងប្អូននេះអូស្មើគ្នាច្រិញតែម្ដងបងប្អូនទាំងគ្នាបាទអឺស្អាតមែនតើបងប្អូននេះធ្វើឲ្យគឺគេស្វាននេះពីជឿបបាទគេចោះរួន3ទៀតបងប្អូនទាំងគ្នាបាទគេចោះរួន3ទៀតគេដាក់ឈើទៀតបងប្អូននេះនេះគេដាក់ឈើបាទចោះរួចហើយគេដាក់ឈើបាទបងប្អូននេះគេដោះស្វានចេញរួចហើយអ្នកគេចោះមកខាងទៀតបន្ទាប់មកទៀតបងប្អូនទាំងគ្នាអ្នកគេដាក់ឈើអាកម៉កម៉លមិញហ្នឹងបងប្អូនទាំងគ្នាបាទរួចហើយអ្នកគេលើកអាប្រហោងនោះយកមកដាក់បាទអត់មានឃើញស្នាមឃើញអីទេបងប្អូនទាំងគ្នាបាទលយមែនតែនស្អាតទេបងប្អូនយើងទាំងអស់គ្នាបន្តមកទៀតគេយកនេះអាផ្លែគេអាផ្លែខ្ចៅអាមានកលេកលានេះបងប្អូនទាំងគ្នាគេចោះធ្វើម៉េចឲ្យវាមានអាស្រាប់តាក់បងប្អូនទាំងគ្នាឲ្យមានរងមានអីទេបងប្អូនបាទអ្នកគេចោះចេះអីមកបាទរួចហើយអ្នកគេដាក់បងប្អូនអ្នកគេអាអញ្ចឹងឬហើយបងប្អូនទាំងគ្នាបាទបន្ទាប់មកទៀតបាទគេអាធ្វើម៉េចដល់កនុះគេអាកន្លែងគេគូសហ្នឹងបងប្អូនបាទគេអាអញ្ចឹងគេដាក់កាវបងប្អូនបាទនេះគេដាក់កាវបិទបន្ទាប់មកទៀតនេះគេដាក់អាខ្ចៅនេះមូលរួចហើយគេដាក់អង្គុំមករឹតបាទអ្នកគេរឹតរឹតចឹងហើយបាទបងប្អូនទាំងគ្នាបាទលយមែនតើបងប្អូនទាំងគ្នាហើយស្រួលទៀតបងប្អូនបងប្អូនអាចយកទៅអនុវត្តបានដែរបងប្អូនបាទអ្នកគេលាបអាទឹកលលងគេបងប្អូនបាទអេលយមែនតើបងប្អូនទាំងគ្នាស្រាប់យើងគូប្រទឿតគូអីដែរបងប្អូនទាំងគ្នាស្រួលមែនតើបងមានខ្នាតវាឲ្យសាច់តែម្ដងបងប្អូនទាំងគ្នាបាទបន្ទាប់មកទៀតនេះគេកាត់ឈើបងប្អូនអ្នកគេកាត់ណាបងប្អូនអ្នកគេកាត់ឈើអឺដើម្បីឲ្យវាត្រូវតាមខ្នាតត្រូវតាមស្តង់ដាវាបងប្អូនទាំងគ្នាបាទនេះគេកាត់បងប្អូនទាំងគ្នាណាគេជ្រីកកាត់ធ្វើម៉េចឲ្យស្អាតធ្វើម៉េចឲ្យស្មើបងប្អូនបាទយើងកាត់ធ្វើម៉េចឲ្យស្មើបងប្អូនទាំងគ្នាបាទកាត់មិនស្មើក៏យើងធ្វើមិនស្អាតដែរណាបងប្អូនទាំងគ្នាបាទជាងតុជាងទូអីបងប្អូនទាំងគ្នាទឿលតែធ្វើស្មិចឲ្យស្អាតឲ្យស្មើឲ្យគាត់ចេះបងប្អូនទាំងគ្នាបាទទេបាទទឹកដៃមិនធម្មតាទេបងប្អូនទាំងអស់គ្នាគ្រាន់តែមើលក៏ដឹងតែជាតិតែម្ដងបាទបន្ទាប់មកទៀតបងប្អូនអាក្តាស់លីវីញូបងប្អូនទាំងគ្នាបាទអ្នកគេយកមកមូចឹងហើយគេជឿនធ្វើម៉េចឲ្យវាកពិតឲ្យវានេះចូលគ្នាបងប្អូនបាទអ្នកធ្វើម៉េចឲ្យកពិតឲ្យគេយកទៅកាត់បងប្អូនទាំងគ្នាបាទគេយកទៅកាត់រួចហើយបងប្អូនទាំងគ្នាគេយកទៅស្លបងប្អូនបាទអ្នកគេយកទៅស្លទៅមួយគេចាក់ធ្វើពុំបងប្អូនទាំងគ្នាបាទអ្នកគេចាក់ចឹងហើយធ្វើពុំធ្វើអីបងប្អូនអ្នកគេកាត់យើងមកបាទគេឆាបបងប្អូនទាំងគ្នាបាទគេឆាបគេខាត់ធ្វើម៉េចឲ្យវារលោងឲ្យវាស្អាតបងប្អូនទាំងគ្នាគេចោះរួនបងប្អូនទាំងគ្នាបាទអ្នកគេចោះរួនបន្ទាប់មកទៀតគេដាក់អាទៅគេអាទឹកគេនេះបងប្អូនទាំងគ្នាបាទគេធ្វើអីគេទេបងប្អូនទាំងគ្នាចាំតាមដានទស្សខ្ញុំទាំងគ្នាអូគេដាក់អំពូលភ្លើងបាទបងប្អូនទាំងគ្នាគេដាក់អាខ្សែអំពូលបាទរួចហើយអ្នកគេបណ្ដុះដែកបាទកន្លែងគេស្វានចុះរួនមិញគេដាក់ដែករួចហើយគេចាប់ខ្ចៅបងប្អូនទាំងគ្នាគេចាប់ខ្ចៅធ្វើម៉េចឲ្យវារៀងកម្ោលបងប្អូនរួចហើយគេដាក់ក្តារគេដាក់កណាត់បងប្អូនទាំងគ្នាបាទហើយគេដាក់អ្នកគេចាក់ទឹកគេនេះចូលបងប្អូនទាំងគ្នាបាទបន្ទាប់មកទៀតគេវាស់ចេញបាទគេជ្រលក់នឹងទឹកថ្នាំបាទរួចហើយអ្នកទាំងគ្នាណាបាទអ្នកគេយកជើងយកមកដាក់បងប្អូនទាំងគ្នាបាទគេដាក់ជើងចឹងហើយបងប្អូនទាំងគ្នាណាបាទអេភ្លឺបងប្អូនទាំងគ្នាលយមែនតើបងប្អូនទាំងគ្នាបាទអេបាទបន្ទាប់មកទៀតបងប្អូនទាំងគ្នាជាងឆ្នៃប្រឌិតកម្មកង់បងប្អូនទាំងគ្នាគេយកកម្មកង់មករឹតយ៉ាងឯងបាទអ្នករឹតអាខ្សែរឹតខ្សែភ្លើងហ្នឹងបងប្អូនបាទគេយកអាខ្សែយមរឹតខ្សែភ្លើងរួចហើយបងប្អូនទាំងគ្នាគេមានអាមដោះខ្ចៅដោះអីយ៉ាងឯងបងប្អូនទាំងគ្នាបាទលយមែនតែនបាទបងប្អូនទាំងគ្នាគេមួខ្ចៅជឿបអញ្ចឹងឯងបាទនេះបាទការច្នៃប្រឌិតរបស់គេមួយយ៉ាងមួយយ៉ាងម្នាក់ដែរបងប្អូនទាំងគ្នាបាទនេះគឺជារបៀបដែលគេចងខ្សែដើម្បីយើងកាត់ជាមួយនឹងកត្រៃកាត់មែកឈើកាត់អីខាងលើខ្ពស់ខ្ពស់ដល់បងប្អូនទាំងគ្នាបាទបរិសនេះវិញគាត់កំពុងតែចាប់ដើមស្វានអាស្វានដៃយើងណាបងប្អូនទាំងគ្នាបាទស្វានធ្វើឲ្យទន្លុះទៅមកខាងបាទរួចហើយគាត់មានអាឈើកម្ោលនេះមួយគាត់វឹសកាត់បងប្អូនទាំងគ្នាគាត់ដាប់អញ្ចឹងហើយរួចហើយបន្តមកទៀតគាត់ធ្វើអាដៃ នេះអាដៃស្វានមកគាត់ហ្នឹងបងប្អូនបាទរួចហើយគាត់ពុះបើកដាលមកបាទរួចហើយអ្នកគាត់យកធ្វើស្នៀតបាទបងប្អូននេះគេដាប់អញ្ចឹងឯងគេធ្វើស្នៀតបងប្អូនទាំងគ្នាគេកាត់ចោលឲ្យស្មែស្មើគាត់អាបណ្ដាច់គេកាត់ញូឈើមួយដុំផ្លែទៅដល់ស្រួលដល់បងប្អូនទាំងគ្នាបាទនេះគឺជារបៀបដែលគេដោះអឺក្របកំប៉ុងថ្នាំបាទអត់ស្រួលទេបន្ទាប់មកទៀតនេះគេមានអាដបចាស់ចោលបាទទេគេយកមកចាក់លយបង្គេមែនតែនបងប្អូនទាំងគ្នាបាទនេះការបៀបដែលគេដោះខ្ចៅដោះអីដែលយើងអត់មានខ្សោមានអីដោះបាទគេប្រាប់របៀបដែលយើងដោះខ្ចៅដោះអីបងប្អូនទាំងគ្នាញ៉ៃញ៉ៃស្រួលស្រួលបងប្អូនទាំងគ្នាបងប្អូនអាចយកទៅអនុវត្តបានបងប្អូនទាំងគ្នាបាទអេលយមែនទេនេះគឺជាលមូខ្សែភ្លើងបងប្អូនទាំងគ្នាស្រួលមែនតើបងប្អូនអេមួយយ៉ាងមួយយ៉ាងដែរណាបងប្អូនទាំងគ្នាបាទអ្នកការច្នៃប្រឌិតរបស់គេមួយយ៉ាងដែរបងប្អូនទាំងគ្នាបាទគាត់តែចាប់ចាប់ខោអាវហ្នឹងបងប្អូនទាំងគ្នាគេអាចយកមកតាក់ធ្វើខ្សែភ្លើងបានបងប្អូនទាំងគ្នាបាទអេលយមែនតើបងប្អូនទាំងគ្នាបាទនេះគឺជាអាគេស្លាប់គេកាត់ខ្សែភ្លើងគឺតែកមិតនេះក៏ស្រួលដែរបងប្អូនទាំងគ្នាបាទនេះគឺជារបៀបដែលគេស្មានថ្មដាក់ជើងអឺសិទ្ធិជាសិទ្ធិអីហ្នឹងបងប្អូនបាទនេះដាក់ធ្វើឲ្យអត់ជឿបងប្អូនទាំងគ្នាគេមានអាអាជឿនេះមួយបងប្អូនគេរោភ្លើងបន្តមកទៀតគេដាក់ទៅគេស្មានមកបងប្អូនទាំងគ្នាណាធ្វើម៉េចឲ្យណែនបងប្អូនទាំងគ្នាណេលយមែនតើ។